Ok, ở trên là bóng xong ở trên việc số là số stay mà bọn em sang lại đó nhé. Ở trên miền miền chỉ có mấy cái tiếp tục chỉ mới passive, ok. Passive nó không ở tay tất cả, ok. Sầm lập level B1, ok. Rồi có pre-intermediate. Chẳng như mà đôi rồi đó giờ miền chỉ grammar explanation chỉ mỗi questions and answers xung đôi chấm nói. Giờ miềnประมาณ chấm nóiได้แต่ประโยชน์không miền năng cái là như chập đam pi chấm nói từ 4 tới cứ what is the passive. Tại vậy tới cứ chỉ passive. Chấm là bởi vì cứ the passive is a word form we use when the action is more important than the person, the doer. Chứ như passive nó cứ chỉ tầm đồng kẻ sắp đại dương pra nó pe đại scam phiền nó việc sầm khăn chiếng mình nói đại dương vậy nè để thua per scam phiền năng. It describes something that happened to the subject in the past. We people này bây vậy mỗi để bàn cãi lán từ lớn bật thiênในขนมอันตรายvì bàn cãi lán lớn bật thiên vậy. We use the passive when ចឹងជាទូទៅនេះគេតតមកការប្រើប្រាស់ passive តើជាពេលណាយើងប្រើ passive ជាគេអំឡឹងណាចឹង passive we don't know who did the action ចំណុចទី1នៃការប្រើ passive គឺយើងអត់ដឹងថាអ្នកណាជាអ្នកធ្វើសកម្មភាពចឹងយើងប្រើ passive ហើយទី2 we don't want to say who did the action យើងអត់ចង់និយាយថាអ្នកណាដែលធ្វើសកម្មភាពចឹងទី1គឺមិនដឹងទី2គឺមិនចង់និយាយតែម្ដងអញ្ចឹងយើងប្រើ passive ណាទី3 the action is more important than the person doing it ចំណុចនេះគឺសកម្មភាពហ្នឹងវាសំខាន់ជាងអ្នកធ្វើអញ្ចឹងយើងអត់និយាយពីអ្នកធ្វើព្រោះសកម្មភាពសំខាន់ជាងអូខេជានេះគឺជាចំណុចគោលដែលយើងប្រើ passive ហើយទី2 structure of the past passive យើងរូបមន្តរបស់ past passive យើងមើល structure របស់វាគឺ subject plus was verb plus participle verb 3ជានេះគឺជារូបមន្ត past passive យើងកាន់បាយជីមកពីអតីតកាលធម្មតាដែរអូខេអញ្ចឹង was for singular subject អញ្ចឹងយើងប្រើ was ទៅជាមួយ singular subject ប្រធានឯកវចនៈមាន he she it អីជាដើម a car ឡានមួយ the house ផ្ទះអីជាដើមឲ្យតែប្រធានឯកវចនៈយើងប្រើ was ហើយដល់ពេល verb plural subject ជាមាន they we two books អីយ៉ាងទៅផ្សេងៗនេះជាការរំលឹកអូខេអញ្ចឹង example ថា the police arrested the thief អញ្ចឹង police បានឃាត់ខ្លួនចោលអញ្ចឹងអានេះគឺប្រយោគ active ធម្មតាដល់ពេលយើងធ្វើវាទៅជា passive ទៅThe thief was arrested by the police អញ្ចឹងបើយើងអត់ចង់ដាក់ police ក៏បានដែរគេដឹងថាចោលទៅបានឃាត់ខ្លួនច្បាស់ជា police អញ្ចឹងណាព្រោះវាអត់សំខាន់ទេ police ដឹងតែចាប់ចោលហើយអានេះអ្វីដែលយើងដឹងហើយជាងការយើងអត់ចង់និយាយថាតើអ្នកណាធ្វើសកម្មភាពទេព្រោះយើងចង់បាត់លើសកម្មភាពឃាត់ខ្លួនវិញហើយឃាត់ខ្លួនអ្នកណាដែលឃាត់ខ្លួនបានជាទូទៅគឺ police ហ្នឹងហើយអញ្ចឹងមិនបាច់និយាយក៏បានដែរអញ្ចឹងណាអញ្ចឹងហើយបានជាក្នុងទូកញ្ចក់មិនបាច់ដាក់ក៏យើងដឹងថាជា police ដែរចានេះហើយគឺជាមូលហេតុជាចំណុចដែលយើងប្រើ passive នេះគឺនៅកន្លែងហ្នឹង activity ជាមើល they built this school in 1995 ពួកគេសាងសង់សាលារៀននេះនៅឆ្នាំ1995សួរថាណាអ្នកសាងសង់អត់ស្គាល់ផងដែលពួកគេនៅណាផងអញ្ចឹងប្រធានអត់ច្បាស់អញ្ចឹងហើយបានជាយើងមិនចាំបាច់ដាក់ក៏បានដែរអញ្ចឹង this school was built in 1995 អញ្ចឹងសាលារៀនហ្នឹងត្រូវបានគេសាងសង់នៅឆ្នាំ1995ឃើញទេអញ្ចឹងយើងមិនខ្វល់ទេអ្នកណាសាងសង់ក៏ធ្វើទៅអូខេចឹងបន្តមកទៀតយើងមើលចំណុចទី3 positive negative and questions forms តម្រងទាំង3តែម្ដងស្របបដិសេធសំណួរយើងមើល subject plus was verb plus verb 3នេះគឺជា positive ប្រយោគស្រប The cake was eaten yesterday ចឹងនំខេកត្រូវបានញ៉ាំកាលពីម្សិលមិញត្រូវបានញ៉ាំសួរថាណាញ៉ាំអត់ស្គាល់គឺអត់ដឹងថាណាលួចញ៉ាំទេ The windows were clean last week ពួកអួយហ្នឹងត្រូវបានសម្អាតកាលពីសប្តាហ៍មុនអូខេឧទាហរណ៍ទៅមើលប្រយោគស្របណាnegative វិញ subject was verb and not ពីក្រោយ was verb ទៅជា negative ហើយអញ្ចឹង the cake was not eaten yesterday ប៉ុណ្ណានំខេកមិនត្រូវបានញ៉ាំទេកាលពីម្សិលមិញអញ្ចឹងយើងបញ្យល់តម្រងណា the windows was not clean last week អូខេឧទាហរណ៍ដែរ question វិញយក verb ដាក់ពីមុខទៅមាន subject មាន verb ផ្សេងទៅ question mark ទៅអញ្ចឹង was the cake eaten yesterday តើនំខេកត្រូវបានគេញ៉ាំកាលពីម្សិលមិញឬសំណួរបានដែរ yes it was បើវាត្រូវបានគេញ៉ាំមែន yes it was បើអត់ទេ no it wasn't អូខេប៉ុណ្ណាWere the windows clean last week អញ្ចឹងតើពួកអួយត្រូវបានគេសម្អាតកាលពីសប្តាហ៍មុនឬអញ្ចឹងកាលណាយើងរៀនយើងចេះពីទម្រង់ passive នៅពេលគេយើងនិយាយមកគេដឹងអូខេនេះទម្រង់ passive មាន verb មាន to be អញ្ចឹងណាហើយមានប្រធានមាន verb 3អញ្ចឹងទៅអានេះយើងចេះតែម្ដងនៅពេលយើងចេះ grammar ច្បាស់ចម្លើយគឺ yes they are បើសិនជាត្រូវបានសម្អាតវិញបើមិនត្រូវបានសម្អាតទេ no they sorry yes they were no they weren't អូខេយើងចូលដល់ចំណុចទី4គឺ when do we use the past passive តើយើងប្រើ passive នៅពេលណាអូខេអញ្ចឹងunknown to us អ្នកធ្វើមិនត្រូវបានស្គាល់អញ្ចឹង the wallet was stolen last night កាបូបត្រូវបានគេលួចកាលពីយប់មិញសួរថាណាលួចអត់ដឹងទេអញ្ចឹងប្រធានអត់ស្គាល់យើងប្រាប់បែបហ្នឹង we don't know who stole it យើងអត់ដឹងថាណាលួចវាទេ unimportant doer អ្នកធ្វើហ្នឹងមិនសំខាន់ទេ the road was repaired yesterday ផ្លូវត្រូវបានជួសជុលកាលពីម្សិលមិញសួរថាអ្នកជួសជុលផ្លូវជាណាចាំបាច់ទៅស្គាល់អត់អញ្ចឹងណាមិនចាំបាច់ទេអញ្ចឹង
បន្តទៀត focus on action or result ផ្ដោតទៅលើសកម្មភាពឬក៏លទ្ធផលវិញអញ្ចឹង the new law was introduced in 2010 អញ្ចឹងហើយច្បាប់ថ្មីត្រូវបានគេដាក់ឲ្យត្រូវបានគេបង្ហាញនៅឆ្នាំ2010អូខេត្រូវបានដាក់ប្រើប្រាស់អូខេអញ្ចឹងសួរថាណាអ្នកអនុម័តច្បាប់អត់ដឹងមិនខ្វល់ទេតែអញ្ចឹងយើងប្រើបែបហ្នឹងអញ្ចឹងផ្ដោតទៅលើជា action ឬក៏ជាលទ្ធផល result វិញអូខេនេះគឺជាការប្រើប្រាស់ទាំង3របស់ passive ហ្នឹងជាងទី5 common time expressions with the past passive យើងមាន clear បង្ហាញពីពេលវេលាសម័យណាយើងប្រើជាមួយ past passive ណាជាងជាទូទៅយើងប្រើ past យើងមានអីគេវា clear បង្ហាញពីអតីតកាល yesterday កាលពីម្សិលមិញ last night យប់មិញ last week កាលពីសប្តាហ៍មុន last year កាលពីឆ្នាំមុន in 2000 នៅក្នុងឆ្នាំ2000អីយ៉ាងទៅ specific year 2 days ago ពីថ្ងៃមុនអូខេជាងសរុបមកឲ្យនិយាយពីអតីតកាល clear ច្បាស់លាស់មែនទែនពីបង្ហាញពេលវេលាណាអូខេឥឡូវនេះយើងចូលដល់ចំណុចទី6 quick tips for students អូខេមានន័យថា tips សម្រាប់សិស្សទូទៅចឹង if you can make a simple sentence you can also change it to passive ចឹងបើសិនបើយើងចេះប្រើ past simple ហើយយើងបដូរវាទៅជា passive គឺងាយមែនតើអត់ពិបាកទេអូខេចឹង active ថា someone broke the window នរណាម្នាក់បានធ្វើឲ្យខូចប្អួតអូខេធ្វើឲ្យប្អួតខូចចឹងចម្លើយ passive the windows was broken គឺបែបហ្នឹងយើងផ្លោងាយៗបែបហ្នឹងឲ្យយើងនៅរូបមន្តរបស់ passive ហ្នឹងទៅអូខេចាឥឡូវចូលដល់សំណួរចម្លើយវិញតើសង្ឃឹមថាអ្នកនាងបន្ទាប់ពីខ្ញុំបញ្យល់ប៉ុណ្ណឹងអាចស្វែងយល់ឲ្យចេះហើយទៅមួយរូបមន្តអស់ចឹងខ្ញុំមានប្រមាណសំណួរដែរសំណួរទី1សួរថា what is the past passive used for តើ past passive ត្រូវបានគេប្រើដើម្បីអ្វីទី2 what is the structure of the past passive តើ past passive មានរូបមន្តយ៉ាងម៉េចទី3 when do we use was and when do we use were in the past passive តើយើងប្រើ was និង were ហ្នឹងនៅពេលណាដែរនៅក្នុង past passive ទី4 how is the negative form of the passive made តើនៅទម្រង់បដិសេធរបស់ passive ត្រូវបានគេបង្កើតឡើងដោយរបៀបណាទី5 how is the general question formed how is the general question formed in the passive សំណួរនេះគឺតែ passive ក្នុង present simple ទៀតអូខេមិនធម្មតាដែរអូខេអញ្ចឹងប្រយោគខាងលើបើយើងប្រយោគទី4បើសិនជាឲ្យត្រូវ form យើងថា ed ទៅព្រោះយើងប្រើជា passive ដែរអញ្ចឹងចឹងតើយើងប្រយោគសំណួរ yes no នោះត្រូវបានគេបង្កើតយ៉ាងម៉េចដែរនៅក្នុង passive អូខេទី5 why do we sometimes prefer the passive voice instead of the active voice ហើយនេះបានជាជួនកាលយើងចូលចិត្តប្រើ passive ជាង active វិញអូខេទី7 which tense of the verb is used in the past passive after was were តើប្រភេទកិច្ចសព្ទបែបណាប្រភេទកាលបែបណាដែលយើងប្រើនៅក្នុង past passive បន្ទាប់ពី was were ហ្នឹងអូខេតើប្រភេទកិច្ចសព្ទបែបណាដែរអូខេឥឡូវយើងមើលរៀនឆ្លើយបងប្អូនគ្នាតើ what is the past passive used for តើ past passive ត្រូវបានគេប្រើសម្រាប់អ្វីគឺដើម្បីអ្វីអញ្ចឹង it is used to talk about actions that happen to the subject in the past often when the doer is unknown unimportant or not mentioned អញ្ចឹងវាត្រូវបានគេប្រើដើម្បីនិយាយពីសកម្មភាពដែលបានកើតឡើងទៅលើប្រធានអូខេនៅក្នុងអតីតកាលជាញឹកញយនៅពេលដែលអ្នកធ្វើមិនត្រូវបានគេស្គាល់មិនសំខាន់ឬក៏មិនត្រូវបានគេនិយាយអញ្ចឹងអានេះគឺជាការប្រើប្រាស់របស់ passive ហើយទី2 what is the structure of the past passive តើ structure របស់ past passive គឺយ៉ាងម៉េចដែរចម្លើយគឺ subject plus was verb plus participle verb 3ហ្នឹងអូខេប៉ុណ្ណា structure របស់វាទី3 when do we use was and when do we use were in the past passive តើយើងប្រើ was were នៅពេលណាដែរចម្លើយគឺ we use was for singular subjects he she it the house example and were for plural subjects they we and the books អញ្ចឹងយើងប្រើ was សម្រាប់ប្រធានឯកវចនៈយើងប្រើ were សម្រាប់ប្រធានពហុវចនៈអូខេទី4 how is the negative form of the past passive យើងថា ed ទៅហ្នឹងទៅដើម្បីឲ្យបង្កើតទៅជា passive តែម្ដងឡើយ form ណាអញ្ចឹងតើទម្រង់បដិសេធត្រូវបានគេបង្កើតដោយរបៀបណានៅក្នុង past passive អូខេចម្លើយគឺ subject plus possible plus not plus participle verb 3ហ្នឹង example the room was not clean yesterday អញ្ចឹងបន្ទាប់ហ្នឹងមិនត្រូវបានគេស្មារតីកាលពីម្សិលមិញអញ្ចឹងទម្រង់ passive បដិសេធគឺបែបហ្នឹងទី5 how is the general question formed in the past passive តើសំណួរ yes no ត្រូវបានគេបង្កើតបែបណាដែរនៅក្នុង past passive ចម្លើយគឺ was verb plus subject plus participle verb 3 question mark ប៉ុណ្ណឹងតម្រងណា example was the car repaired yesterday តើឡានត្រូវបានគេជួសជុលកាលពីម្សិលមិញឬចឹងតម្រងវាគឺបែបហ្នឹងជាមួយឧទាហរណ៍ទី6 why do we sometimes prefer the passive voice instead of the active voice ហើយនេះបានជាយើងជួនកាលចូលចិត្តប្រើ passive voice ជាង active voice ហេតុអីចម្លើយគឺ because we don't know who did the action we don't know
we don't want to say who did it or the action or result is more important than the person doing it ចឹងចំណុចដំបូងពីព្រោះយើងមិនដឹងថាអ្នកណាដែលធ្វើសកម្មភាពហ្នឹងមិនយើងប្រើ passive យើងមិនចង់និយាយអ្នកដែលធ្វើវាហើយឬក៏សកម្មភាពឬក៏លទ្ធផលវាសំខាន់ជាងអ្នកដែលធ្វើវាទៅទៀតអូខេអាហ្នឹងហេតុដូច្នេះហើយយើងប្រើ passive ហ្នឹងអូខេអូខេទី7 which tense of the verb is used in the past passive after was a verb តើប្រភេទកាលគេស័ព្ទប្រភេទកាលនេះគេស័ព្ទត្រូវបានគេប្រើជាមួយនឹង past passive ហ្នឹងវាជាប្រភេទមួយណាដែរបន្ទាប់ពី was verb ហ្នឹងចម្លើយគឺ the past participle គឺប្រភេទគេស័ព្ទទង់ទី3អញ្ចឹង the past participle form of the verb គេ verb 3អញ្ចឹងប្រភេទគេស័ព្ទដែលយើងប្រើនៅក្នុង past passive គឺបន្ទាប់ពី was verb គឺverb 3តែម្ដងចឹងនិយាយទៅរាប់ passive អស់គឺយើងប្រើ verb 3ហើយអូខេអញ្ចឹងសរុបមកវិញយើងមានតែ7សំណួរទេដើម្បីសួរឆ្លើយតទៅជាមួយនឹង past passive សង្ឃឹមថាអ្នកនរនេះអាចយល់វាបានថាតើអ្វីទៅជា past passive យើងប្រើវា structure បែបណាការប្រើបែបណាហើយហេតុអីបានយើងត្រូវប្រើ passive ជាង active voice អញ្ចឹងណាអញ្ចឹងមេរៀនការបញ្យល់ជាមួយនឹងសំណួរចម្លើយយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនយើងជួបគ្នានៅមេរៀនក្រោយ Thank you